សាយញ្ញសុស្ដ័យទស្សអ្នកជនក្នុងព្រះមហាសាបរមីនគរត្រាករន្តីមេត្រីថ្ងៃនេះថ្ងៃច័ន្ទ5កើតខែបោឆ្នាំថោះបញ្ញសាពុទ្ធសករាជ2567ត្រូវនឹងថ្ងៃទី15ខែមករាឆ្នាំ2024នាងខ្ញុំពិសីសូមជួមមេត្តាប្រមីនដោយតតៅប្រមីនជាតិសម្តេចធិបតីហ៊ុនម៉ាណែតកាលេះបងរបស់ឋានៈដឹកនាំគឺជាការលះបង់ដ៏ធំមួយសម្តេចធិបតីកាសផ្ទៃអំណាចដល់យុវជនបន្តវេន គរដេសាឋានៈដឹក yep. នំច like ំន yes. ួនមុនចង់ខេសមិទ្ធផលដែលពួកគាត់ខំកសាងរយៈពេល40ឆ្នាំកន្លងមកបន្តទៅមុខទៀតដែលនិរន្តរភាពខេតំបងខ្មុំនិងរៀបចំពិធីចាប់ត្រៃនៅថ្ងៃទី17ខែកុម្ភៈខាងមុខដើម្បីរក្សាវប្បធម៌ប្រពៃណីបែបបុរាណបរិមានអន្តរជាតិដានមាកព្រះមហាក្សត្រីយ៉ានី ដាក់រាជព្រះអង្គម្ចាស់ហ្វ្រេដេរិកឡើងសោយរាជបន្តដំណើរការរសន្ធភាពរវាងអ៊ុយក្រែនជាមួយនឹងរុស្ស៊ី មានភាពចំបាច់វត្តមានរបស់ចិនជ្រិយជួរព្រីមខេមបូឌានាមចូលពីបរទេសមានគុណភាពខ្ពស់ប្រើប្រាស់សម្រាប់តុបតែងខាងក្នុងនិងរចនាប័តតាមបែបសម័យនឹងបុរាណបង្កើនភាពល្អប្រណិតថ្លៃធូរដល់គេហាត់ឋាននីមួយៗតាមការចង់បានជ្រិយជួរភីយូរបស់ក្រុមហ៊ុនព្រីមខេមបូឌាគឺផលិតចេញពីវត្ថុធាតុដើមលំដាប់ខ្ពស់ដែលមានបច្ចេកវិទ្យាទំនើបនិងគុណភាពខ្ពស់ជួយអ្នកប្រើប្រាស់ជ្រើសរើសផលិតផលដែលត្រឹមត្រូវជាមួយនឹងឧបករណ៍ក្នុងការតុបតែងនិងរចនាប័ត សម្រាប់កេហ្ឋានតាមការចងបានរបស់លោកអ្នកបើបងប្អូនត្រូវការសូមទំញាក់តំណងតាមលេខទូរស័ព្ទ088 92 49 392និងមួយខ្សែទៀត012 46 56 92បរិមានជាតិសម្តេចធិបតីហ៊ុនម៉ាណែតការលះបង់របស់ថ្នាក់ដឹកនាំគឺជាការលះបង់ដល់ធម៌មួយសម្តេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានថ្លែងថាជាទូទៅនៃដឹកនាំនយោបាយមួយតែងតែលះបង់នៅពេលដែលខ្លួនខ្លែកឆ្នោតឬប្រជាប្រយោជន៍ទាបបំផុត ដើម្បី refresh ប៉ុន្តែលើកនេះគណៈបកប្រជាជនកម្ពុជាទទួលបានសិលក្ខឆ្នោតគមត្រគ្រប់បំផុតប៉ុន្តែហេតុអ្វីបានជាមិនដាក់នំគណៈបកប្រជាជនកម្ពុជាត្រូវផ្ទេតមនុស្សចំនួនក្រោយដើម្បីដាក់នំជាជាងការបន្តដាក់នំនោះក៏ព្រោះតែដើម្បីធានានៅនរណភាពនិងស្ថិរភាព ដើម្បីប្រតិធិជាតិមានការអភិវឌ្ឍទៅមុខសម្ដេចថាបដិ័យហ៊ុនម៉ាណែតបានថ្លែងបន្តថាការសម្រេចចិត្តកាប្រទេសនិងការផ្ដល់ឱកាសដើម្បីបន្តអនុវត្តគោលនយោបាយនេះມັນស្រួលទេគោលដៅធំរបស់គណៈបកប្រជាជនកម្ពុជានិងគណៈដឹកនាំដ៏ខំកសាងប្រទេសចាប់តាំងពីបដិ័យតទៅទេក្នុងការផ្ទៃតំណាយនេះពេលនេះគឺដើម្បីផលប្រយោជន៍ប្រតិធិជាតិ នឹងប្រជាជននៅតែបន្តធីនេះឲ្យបានសម្តេចថាបដិហ៊ុនម៉ាណែតបានថ្លែងដូចនេះនៅក្នុងឱកាសដែលសម្តេចអញ្ជើញចូលរួមក្នុងពិធីសម្នាសម្ណារជាមួយបងប្អូនខ្មែរនៅអឺរ៉ុបប្រមាណ2500នាក់នៅទ្វីបអឺរ៉ុបដែលធ្វើឡើងនៅទីក្រុងប៉ារីសប្រទេសបារាំងនៅយុគថ្ងៃទី14ខែមករាឆ្នាំ2024មកនៅកម្ពុជាសម្តេចថាបដិហ៊ុនម៉ាណែតបានថ្លែងថារីរដ្ឋាភិបាលបានចេញកលការដើម្បីជួយទៅដល់ប្រជាពលរដ្ឋក្នុងនោះរយៈពេល42ខែដែលយើងអនុវត្តចាប់តាំងពីឆ្នាំ2021 ការឧបត្ថម្ភសាច់ប្រាក់ដល់គ្រួសារក្រីក្រនៅរងគ្រោះក្នុងអំឡុងពេលកូវីដ -19 ក្រោយមកក៏បានពងរឹងដល់គ្នាៗអាយុពីកាត់ដល់5ឆ្នាំនិងផ្សេងផ្សេងទៀតនិងអ្នកមានផ្ទុកមេរោគអេដស៍ផ្សេងផ្សេងហើយក្នុងរយៈពេល42ខែនេះរដ្ឋាភិបាលបានចំណាយអស់ជិត1,300លានដុល្លារអាមេរិកដើម្បីជួយដល់ប្រជាពលរដ្ឋជាង700,000គ្រួសារគិតជាប្រជាពលរដ្ឋ2.7សែននាក់បានទទួលផលពីការជួយឧបត្ថម្ភសាច់ប្រាក់ ជូនទៅគាត់តែម្ដងហើយនេះជាការតតួលខុសត្រូវរបស់រដ្ឋាភិបាលសម្តេចថាបតីហ៊ុនម៉ាណែតបានថ្លែងទីថាឥឡូវនៅលើកនេះពិភពលោកមានបញ្ហាពីរបួនគ្នាគឺជួបជាមួយជំងឺរាតត្បាតនិងបញ្ហាសេដ្ឋកិច្ចដោយសារតែសង្គ្រាមរុស្ស៊ីនឹងអ៊ុយក្រែនហើយបន្តដល់សង្គ្រាមនៅមជ្ឈមបូព៌ានៅក្នុងឆ្នាំនេះប្រទេសទាំងអស់កំពុងជាករឿងអានីញូស្រូវ lang ថ្លៃធ្វើឲ្យប្រជាកសិករសบายចិត្ត បានអ្នកប្រាស្រាស់កំពុងប្រួយបារំរឿងអង្គរឡាងខ្លៃហើយរដ្ឋាភិបាលក៏បានត្រៀមវិធានការដើម្បីដោះស្រាយក្នុងកម្រិតណាមួយផងដែរសម្ដេចថាបដិហ៊ុនម៉ាណែតបានថ្លែងបន្តទៀតថានៅក្នុងពេលនេះកម្ពុជាកន្លែងខ្លះគឺកំពុងព្យាយាមកើមឺលលើការប្រាស្រាស់ទឹករវាងការធ្វើស្រែជាមួយនឹងទឹកសម្រាប់ប្រជាពលរដ្ឋប្រាស្រាស់ហើយកន្លែងខ្លះរដ្ឋបាលខេត្តបានចេញគោលការណ៍ណែនាំរួចហើយឲ្យមានការផ្អាកធ្វើស្រែប្រាំងដើម្បីកុំឲ្យជួបបញ្ហាហើយដោះស្រាយបញ្ហានោះមិនមែនកាត់ឡើយ តាមនៅកម្ពុជានោះទេនៅប្រទេសបារាំងអូស្ត្រាលីនិងប្រទេសផ្សេងផ្សេងទៀតនៅពេលដែលដល់ខែស្ងួតខ្លាំងគឺនឹងមានការណែនាំក្នុងការប្រាស្រ័យទឹកដោយសន្សំសំចៃផងដែររីកាដែលខ្ញុំបាទមេងហុងតុគិតកាហ្វេអេនធីមានលក់អាហារអាហារស្រំរងនិងពេទ្យជ្ជជាច្រើនមុខក្នុងការផ្តល់ជូននៅសេវាកម្មជូនអតិថិជនដ៏ល្អជាមួយរសជាតិកាហ្វេនិងអាហារដ៏ឆ្ងាញ់ធ្វើឲ្យស្រស់ស្រាយពេញមួយថ្ងៃហាងតុគិតកាហ្វេអេនធីយើងខ្ញុំ ចាប់បាក់ពីខែ9/7ព្រឹកដល់ម៉ោង7យប់រៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសៅសុំទំនាក់ទំនងលេខទូរស័ព្ទ093 597 168បរមេធិការសំដេចធិបតីការផ្ទៃអំណាចដោយយុវជនបន្តវែនគឺដសាឋានៈដឹកនាំចំនួនមុនចង់ឃើញសមត្ថភាពដែលពួកគាត់ខំកសាងរយៈពេល40ឆ្នាំកន្លងមកបន្តទៅមុខទៀតដោយនិរន្តរភាព ក្នុងពិធីសម្ ਨੇ សសម្ដាជាមួយបងប្អូនខ្មែរដែលកំពុងរស់នៅធ្វើការនឹងសិក្សាប្រមាណ2500នាក់នៅទ្វីបអឺរ៉ុបដែលធ្វើឡើងនៅទីក្រុងប៉ារីសប្រទេសបារាំងនៅយប់ថ្ងៃទី14ខែមករាឆ្នាំ2024សម្តេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានថ្លែងថាកណបកប្រជាជនកម្ពុជាទទួលបានការគ្រប់គ្រងខ្ពស់បំផុតនៅក្នុងការបោះឆ្នោតអាណត្តិទី7នៃរដ្ឋសភានេះដែលជាមូលហេតុមួយអាចឲ្យថ្នាក់ដឹកនាំផ្ទៃអំណាចទៅអ្នកបន្តវេនថ្មីហើយ ការផ្ទៃអំណាចដោយយុវជនមន្តោវេនគឺដោយសារថ្នាក់ដឹកនាំជំនាន់មុនចង់ឃើញសមិទ្ធផលដែលពួកគាត់ខំកសាងរយៈពេល40ឆ្នាំកន្លងមកបន្តទៅមុខទៀតដោយនិរន្តរភាពសម្ដេចធិបតីហ៊ុនម៉ាណែតបានគូបញ្ជាក់ថាការសម្ raiz ការផ្ទៃនិងការផ្តល់ឱកាសដើម្បីបន្តអនុវត្តគោលនយោបាយមិនស្រួលទេព្រោះក្នុងរយៈពេល40ឆ្នាំយើងបានកសាងប្រទេសតាំងពីបាតដៃទៅទេរហូតដល់បច្ nes ថ្នាក់ដឹកនាំយើងបានសម្ raiz ចិត្តដើម្បីធ្វើយ៉ាងណាកុំឲ្យសមិទ្ធផលដែលគាត់ ក្រុមប្រឹកកសាងមរត្រូវបំផ្លាញចោលសម្តេចធិបតីបានបន្ទោសថារាជរដ្ឋាភិបាលធ្វើយ៉ាងណាដើម្បីធានាថាក្រ ாய் ពីការប្តេតតំណែងទៅគឺនៅតែអាចថែរក្សាការពីផលប្រយោជន៍ប្រជាជាតិនិងប្រជាជនបានលើកនេះសម្តេចធិបតីហ៊ុនម៉ាណែតក៏បានសង្កត់ធ្ងន់ថាការសម្ raiz ចិត្តប្តេតតំណែងនេះទៀតសោត ក៏វាអាស្រ័យទៅលើការគ្រប់គ្រងរបស់ប្រជាពលរដ្ឋដ៏ច្រើនលឹះលុបដែលជាជាមកលើគណៈបកប្រជាជនកម្ពុជាផងដែរសម្ដេចធិបតីហ៊ុនម៉ាណែតបានលើកឡើងថាវត្តមាននៅអឺរ៉ុបប្រមោយថ្ងៃនេះសម្ដេចមានកម្មវិធីប្រជុំប្រមាណ40ហើយពេលខ្លះសមីតម៉ោងបាយក៏ត្រូវទៅទទួលទាននៅលើជនហោះដែរសម្ដេចធិបតីហ៊ុនម៉ាណែតបានលើកឡើងថាកោបំណងរបស់សម្ដេចមកអឺរ៉ុបនេះមិនមែនដើម្បីថតរូបបង្ហោះនោះទេសម្ដេចសង្កត់ធ្ងន់ថាបើចំនួនរបស់សម្ដេចជាមួយដៃគូអន្តរជាតិត្រឹម អាចតវ៉ាទียงការវិនិច្ឆ័យរបស់ពួកគាត់នៅកម្ពុជានេះសម្រាប់ត្រូវតែចំណាយពេលជួបកិច្ចការទាំងនេះគឺជាប្រយោជន៍ដើម្បីប្រជារាស្រ្តកម្ពុជា រាយការណ៍ដល់ខ្ញុំបាទពិសិដ្ឋផលិតផលថ្មីឈុត Jensen ជីញជូរួមជាមួយឈុត Skin Care របស់ក្រុមហ៊ុន Lavie Cosmetic <coughs> Co LTD បច្ចេកទេសថ្មីពីប្រទេសកូរ៉េសម្រាប់ព្យាបាលមុខជាប់ជួយឲ្យផ្ទៃមុខ២ស្អាតឡើងពណ៌ស៊ីចម្ពូរប្រសិទ្ធភាពតាំងពីប្រាលើកដំបូងចង់បានភាពស្អាតកំពេញជាមួយក្រុមហ៊ុន Lavie និងធ្វើឲ្យលោកអ្នកស្អាតជា neuron ទូរស័ព្ទលេខ077 744 007 096 66 68 100 29ពលរមីនជាតិខេត្តដំបងខ្មុំនឹងរៀបចំពិធីចាប់ត្រីនៅថ្ងៃទី17ខែកុម្ភៈខាងមុខដើម្បីរើសារវប្បធម៌ប្រពៃណីបែបបុរាណ រដ្ឋបាលខេត្តតំបងឃុំនឹងរៀបចំពិធីចាប់ត្រីបៃបូរាននៅថ្ងៃទី17ខែកុម្ភៈឆ្នាំ2024ដើម្បីរក្សាវប្បធម៌ប្រពៃណីបៃបូរានរបស់អ្នកស្រុកនិងជាកម្មវិធីជួបជុំបង្កើនចំណងមិត្តភាពនិងសាមគ្គីភាពរបស់អ្នកស្រុកភូមិផងដែរយោងតាមសេចក្តីជូនដំណឹងរបស់រដ្ឋបាលស្រុកមេមត់ខេត្តតំបងឃុំបានឲ្យដឹងថាការចាប់ត្រីនឹងចាប់ផ្តើមនៅម៉ោង9ព្រឹកតទៅនៅបឹងត្រពាំងក្រមភូមិសាតុំឃុំចំក្រវៀនស្រុកមេមត់ខេត្តតំបងឃុំចម្ពោះឧបករណ៍សម្រាប់ចាប់ត្រីរួមមានអង្រុតឈ្នៀងខ្លោះ ក្នុងឧបករណ៍ចាប់ត្រីបៃបូរ៉ាន់ផ្សេងទៀតសូមជម្រាបថាជារៀងរាល់ឆ្នាំនៅខែកុម្ភៈបន្តពីបងប្អូនប្រជាកសិករបានប្រមូលផលកសិកម្មរួយរាល់អស់ហើយគឺតែងតែធ្វើពិធីចាប់ត្រីនៅរមណីយដ្ឋានបឹងត្រពាំងក្រមស្ថិតនៅភូមិសាទុំឃុំជ옴ក្រវៀនស្រុកមេមត់ខេត្តត្បូងឃ្មុំ ដើម្បីរំលឹករក្សាអភិរិយ៍គេដំណាលពីបុរាណតរៀងមកក្នុងតំបន់នេះប្រជាពលរដ្ឋប្រមាណជាង60000នាក់មកពិឃុំចំក្រវៀនឃុំចំស្រុកមេមត់ខេត្តត្បូងឃ្មុំហើយក៏មានបងប្អូនប្រជាពលរដ្ឋមកពីខេត្តករចេះកំពង់ចាមខេត្តប្រៃវែងនិងខេត្តស្វាយរៀងដែលបានចូលរួមចាប់ត្រីកំសាននៅខេត្តត្បូងឃ្មុំនេះប្រកបដោយស្មារតីភិទរៈភាពសាមគ្គីភាពស្រឡាញ់រយៈតេគ្នាដោយសលធរសុជីវធរយ៉ាងល្អប្រពំផងនិងមានលក្ខណៈជាតិនិយមគួចជាទីមោទនៈ រីកានិយខ្ញុំបាទមេងហុងតំណែងពិសេសដល់អតិថិជនដែលតែងតែគមត្រូលសេវាកម្មដឹកអ្នកដំណើររបស់ក្រុមហ៊ុនវរៈមុនធំឥឡូវនេះលោកអ្នកនឹងទទួលបានការបញ្ចុះតម្លៃ5%ភ្លាមតែម្ដងនៅពេលដែលលោកអ្នកធ្វើការទិញសម្បត់តាមរយៈគេហទំព័រ www.vorakmontham.com ព័ត៌មានអន្តរជាតិដាណាម៉ាព្រះមហាក្សត្រីយ៉ានីដាក់រាជព្រះអមចាស់ហ្វ្រេដូរីកឡើងសោយរាជបន្ត នៅថ្ងៃទី14ខែមករាព្រះមហាក្សត្រីយ៉ានីម៉ាក ਰੇ តទី2បានដាក់រាជឲ្យអ្នកស្នងរាជចំនួនគឺបត្រារបស់ព្រះអង្គព្រះនាមហ្វ្រេដេរិកត្រូវបានឡើងក្រុងរាជ ជាថ្មីជាព្រះការនៅថ្ងៃចូលឆ្នាំសកលព្រះមហាក្សត្រីយ៉ានីដានូម៉ាព្រះជន83ព្រះវស្សាដែលជាស្ដេចកាន់អំណាចនៅជើងគេនៅអឺរ៉ុបបានធ្វើសេចក្តីប្រកាសដល់គូអភិបាលថាព្រះអង្គនឹងដាក់រាជនៅឆ្នាំថ្មីឆ្នាំ2024គេដឹងថាម្ចាស់ក្សត្រី Margaret គឺជាស្ដេចដានូម៉ាដំបូងគេដែលដាក់រាជចាប់តាំងពីស្ដេច Eric ទី3ក្នុងឆ្នាំ1146នៅថ្ងៃទី14ខែមករាព្រះមហាក្សត្រីយ៉ានី Margaret ទី2 បានដាក់រាជជាផ្លូវការដោយប្រកលរាជបាឡាំងទៅឲ្យព្រះរាជបុត្ររបស់ព្រះអង្គគឺព្រះអមចាស់ហ្វ្រេដេរិកយោងតាមប្រពន្ធផ្សព្វផ្សាយក្នុងស្រុកនៅម៉ោង1:30នាទីរសៀលថ្ងៃទី14ខែមករាម្ចាស់ខ្សែត្រីម៉ាក្រេតទី2បានចាក់ចែងពីព្រះរាជដំណាក់ របស់ព្រះអង្គនៅឯវិមាន Amalienborg នៃទីក្រុង Copenhagen ដែលជារដ្ឋឯកោគូក្លៃទៅកាន់វិមាន Christianborg ដែលជាកន្លែងធ្វើការរបស់រដ្ឋភិបាលនិងសភានៅព្រះបរមរាជវាំង William 2រុសៀលព្រះមហាក្រសត្រីយ៉ានី បានប្រកាសដាក់រៀបដោយបញ្ចប់ការស ாய் រៀបរយៈពេល52ឆ្នាំនៅចម្ពោះមុខក្រមព្រឹក្សារដ្ឋព្រះអម្ចាស់ហ្វ្រេដេរិកត្រូវបានប្រកាសថាជាស្ដេចហ្វ្រេដេរិកទី10ដោយនាយករដ្ឋមន្ត្រីមេតហ្វ្រេដេរិកសិននៅវេទិកានៃវិមានគ្រីស្ទៀនប៊ូក នៅរອບមួយឆ្នាំបានប្រមូលផ្តុំគ្នានៅតាមដងផ្លូវនៃរដ្ឋនីដានូម៉ាក់នៅថ្ងៃទី14ខែមករាដើម្បីស្វាគមន៍ព្រះមហាក្សត្រថ្មីនិងលីាព្រះមហាក្សត្រីយ៉ានីម៉ាក្រេតទូបីជាអកាសធិធត្រជាកដ ாய் នៅម៉ោង3រសៀលទ្វាគ្រីស្ទីនបុកបានបើកឱ្យស្ដេចហ្វ្រេដេរិចបានយាងចេញដោយក្រវិព្រះហរទៅកាន់ហ្វូមនុះដែលកំពុងបាញ់ក្រដាសចាក់ស្រាសំប៉ាញនិងក្រវិទុងជាទូបីជារាជាធិបតីដានូម៉ាក់មានអាយុកាលជា មួយពាន់ឆ្នាំមកហើយក្តោយក៏គ្រួសាររាជវង្សរបស់ប្រទេសនេះមានទូនីតិត្រឹមតែកំណត់នៅក្នុងរដ្ឋធម្មនុញ្ញរបស់ប្រទេសអំណាចផ្លូវការជាការប្រ ස တ်របស់សភានិរដ្ឋាភិបាលច្បាប់ច្បាស់លាស់របស់ប្រទេសដែលមានទីស្នាក់ការនៅវិមាន Christianborg នាកាណាទីក្រុង Copenhagen <coughs> ទុបីជាយ៉ាងនេះក្តីជនជាតិដានមានមោទនភាពយ៉ាងខ្លាំងចំពោះគ្រួសាររាជវង្សរបស់ពួកគេហើយស្ដេចមានទូនីតិជាអាយការាជទូតដ៏សំខាន់រាយការណ៍ដល់ខ្ញុំបាទពីស ទេវត្តកោមានសេវាកម្មដូចជាបន្ទប់ស្នាក់នៅទំនើបបម្រើសេវាមហោពេលព្រឹកពេលថ្ងៃត្រង់ពេលល្ងាចមហោបខ្មែរអាស៊ីនិងអឺរ៉ុបមានអង្គហេតទឹកម្សားនិងមានរៀបចំកម្មវិធីអាហារពិសេសសម្រាប់គូស្វាមីប្រយាថ្មីក្រេបទឹកខ្មុំទទួលទានស្រាសម្បាញនារថ្ងៃព្រះលិចនៅវាស្រែបដិសន្តារកិច្ចគ្រប់អតិធិជនចម្រោះចិត្តសាមានអាស័យដ្ឋានផ្ទះលេខ21ភូមិបុរាណនៃភូមិវត្តកោក្រុងខេត្តបាត់ដំបងលេខទូរស័ព្ទ017 555 377ពរមានអន្តរជាតិ ដំណើរការរកสันติភាពរវាងអ៊ុយក្រែនជាមួយនឹងរុស្ស៊ីមានភាពចាំបាច់វត្តមានរបស់ចិន សារព័ត៌មាន Reuters នៅថ្ងៃច័ន្ទទី15ខែមករាឆ្នាំ2024បានផ្សាយថាបន្ទាប់ពីកិច្ចប្រជុំការទូតកំណត់ក្ពស់នៅមុខវេទិកាសេដ្ឋកិច្ចពិភពលោកក្នុងទីក្រុង Davos ប្រទេសស្វីសអ្នកដឹកនាំជាន់ខ្ពស់របស់អ៊ុយក្រែនបាននិយាយថាចិនត្រូវតែចូលរួមក្នុងការចរចាដើម្បីបញ្ចប់สงครามជាមួយរុស្ស៊ីប្រធានការិយាល័យប្រធានាធិបតីអ៊ុយក្រែនលោក Andriy Yermak បាននិយាយកាលពីថ្ងៃអាទិត្យចុងសប្តាហ៍កន្លងទៅនេះថាវាជារឿងសំខាន់ដែលសម្ព័ន្ធមិត្តរបស់រុស្ស៊ីគឺចិនមានវត្តមាននៅឯតតុចរចាក្នុងពេលដែលអ៊ុយក្រែន ការប្រជុំបន្ទាមលើផែនការសន្តិភាពរបស់ខ្លួននាយករដ្ឋមន្ត្រីចិនលោកលីឈៀងបានដឹកនាំគណៈប្រតិភូទៅកាន់ទីក្រុងដាវ៉ូប្រទេសស្វីសនៅក្នុងសប្តាហ៍នេះរីឯប្រធានាធិបតីអ៊ុយក្រែនលោកវ៉ូឡូឌីមៀសាលែនស្គីគ្រោងទៅដល់ទីក្រុងប៊ឺនប្រទេសស្វីសនៅថ្ងៃចន្ទនេះដើម្បីជួបជាមួយប្រធានសហព័ន្ធស្វីសប្រធានាធិបតីលោកស្រីវីអូឡាអេមហឺតនៅពេលដែលត្រូវសុខថាតែលោកសាលែនស្គីនឹងត្រូវជួបលោកលីដារូទេលោកយេម៉ាបានឆ្លើយតបថាសូមរង់ចាំមើលសិនក្រៅពីតំណែងរបស់អ៊ុយក្រែនហើយនោះ សមាជិកក្រុមប្រឹក្សាសហព័ន្ធស្វីសលោក Inazio Cassis បានលើកឡើងពីសារៈសំខាន់របស់ចិនក្នុងការស្វែងរកកិច្ចចរចាសន្តិភាពរវាងរុស្ស៊ីនិងអ៊ុយក្រែនផងដែរបើតាមលោក Cassis ប្រទេសដែលមានកិច្ចសន្ទនាជាមួយរុស្ស៊ីដូចជា Brazil, India និង Africa ខាងត្បូងដែលបានចូលរួមក្នុងកិច្ចពិភាក្សានៅទីក្រុង Davo នឹងអាចដាក់ទូនយ िती យ៉ាងសំខាន់ក្នុងបញ្ហានេះរីការដោយខ្ញុំបាទមេងហុង។តាមបីទៅទូទៅបានពលរដ្ឋមៃ្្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 ្ ប្អូនលោកអ្នកអាចគ្រាន់តែវាពាក្យទៅកោត្រៃហ្គនញូនៅលើ App Store សម្រាប់ទូរស័ព្ទ iPhone និងនៅលើ Play Store សម្រាប់ទូរស័ព្ទ Android បន្ទាប់មកធ្វើការដោនឡូតជាការស្រេច